ណែនាំកាមេរ៉ា Canon ថ្មី model CLIQ ក្រុមហ៊ុន Canon បានប្រកាសអំពីកាមេរ៉ា Instant Print មួយគូថ្មីដែលត្រូវបានកំណត់សម្រាប់ការប្រកួតប្រជែងជាមួយកាមេរ៉ា Mini Film របស់ Fujifilm ដែលជាផ្នែកមួយនៃនិន្នាការទទួលយកដោយអ្នកប្រើប្រាស់បើយើងធ្វើការពិនិត្យឲ្យបានស៊ីជម្រៅទៅលើកាមេរ៉ា Instant Print model CLIQ និង CLIQ Plus របស់ Canon ទាំងពីរនេះយើងប្រកាសជាឃើញថាកាមេរ៉ានីមួយៗមានបំពាក់ឧបករណ៍ថតថ្មីរបស់ Canon ដែលរក្សាទុកសញ្ញា Physics បានរហូតដល់10សន្លឹកនិងមានសមត្ថភាពអាចបញ្ជូនរូបភាពទៅកាន់កម្មវិធី CLIQ Plus Instant Camera Printer Plus App ដោយមានរួមបញ្ចូល Optical Viewfinder មួយគ្រឿងបន្ថែមជាមួយខ្សែ USB មួយសម្រាប់ការបញ្ចូលថាមពលផងដែរកាមេរ៉ា model CLIQ Plus មានបំពាក់ sensor ទំហំ8 megapixel មានជម្រើស print ក្នុងទំហំ 2x2 និង 2x3 ព្រមទាំងមានទំហំឃ្លាំងទុកទិន្នន័យអាចពង្រីកបានតាមរយៈរន្ធដាក់ micro SD card និងមានជម្រើស reprinting សម្រាប់ធ្វើការចែករំលែករូបភាពថ្មីៗជាមួយមិត្តភ័ក្តិព្រមទាំងមានកញ្ចក់ selfie ដែលហ៊ុមព័ទ្ធដោយកង់អំពូល LED មួយថែមទៀតដូច្នេះអ្នកអាចទទួលបានបទពិសោធន៍នៃការថតរូបបានយ៉ាងស្រស់ស្អាតយ៉ាងទៀតក្រុមហ៊ុន Canon នឹងតំណាងចែកចាយស្របច្បាប់របស់ក្រុមហ៊ុននឹងចាប់ផ្ដើមដាក់លក់កាមេរ៉ា model CLIQ Plus នៅក្នុងខែមេសានេះដែលមានរួមបញ្ចូលនៅសន្លឹក film 10សន្លឹកសម្រាប់ការថតរូបក្នុងទំហំ 2x3 ដែលនឹងមានតម្លៃសរុប$159.99កាមេរ៉ានេះនឹងផលិតឡើងក្នុងជម្រើសពណ៌សពណ៌ខៀវនិងពណ៌ក្រហមចំណែកឯកាមេរ៉ា model CLIQ ជាប្រភេទកាមេរ៉ាកម្រិតទាបជាងបន្តិចនៅក្នុងស្រឡាយកាមេរ៉ា Instant Print របស់ Canon ដែលវាមានបំពាក់ sensor ទំហំ5 megapixel ព្រមជាមួយជម្រើស print ក្នុងទំហំ 2x2 និង 2x3 នឹងអាចពង្រីកទំហំអង្គចងចាំតាមរយៈ micro SD card និងមានកញ្ចក់ selfie មួយដូចគ្នាផងដែរប៉ុន្តែវាមិនមានកង់អំពូល LED ដោយ model CLIQ Plus ទេសម្រាប់កាមេរ៉ា model CLIQ ក៏នឹងចាប់ផ្ដើមចេញលក់ក្នុងខែមេសានេះដែរដែលនឹងចាប់ផ្ដើមក្នុងតម្លៃជាកញ្ចប់$99សូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីៗបន្ថែមសូមអរគុណ